មកដល់ម៉ោងទៅអើយលឿនមកហើយនៅ នៅទេសូមប្រហើយកិច្ចការបន្តិចសិន ហើយបាកងហើយនៅខំប្រឹងមើលមេរៀនទៀតអូយខំប្រឹងម៉េះ ខំរៀនដើម្បីយកនិទេស A ព្រោះអីគេដឹងថាអមរិតណានឹងអាច1000ដុល្លារហ៎ មែនធ្វើមិនបាន អូព្រោះអីគេដឹងថាជីតាគេបានបើកគណនីក្មេងឆ្លាតឲ្យគេហើយគណនីក្មេងឆ្លាតហ្នឹងណាគឺជាគណនីសន្សំដែលអាចឲ្យប៉ាម៉ាក់បងប្អូនយើងណាដាក់លុយសន្សំសម្រាប់ត្រៀមថ្លៃបង់សិក្សារបស់យើងហើយបើយើងប្រឡងបញ្ចប់ការសិក្សាថ្នាក់ទី12ហើយយើងទទួលបាននិទេសល្អដល់តែបានលុយ1000ដុល្លារពីអមរិតហើយគណនីក្មេងឆ្លាតនេះហាគឺមានភាពបត់បែនខ្លាំងមែនទែនអាចឲ្យយើងដាក់សន្សំចាប់ពី10ដុល្លារឬក៏40000រៀលក្នុងមួយខែទៀតហ៎ហើយយើងក៏អាចទទួលបានការធានារ៉ាប់រងអាយុជីវិតពីអមរិត free រហូតដល់4000ដុល្លារទៀតហ៎ វ៉ាវអែមហ៎ហើយគណនីក្មេងឆ្លាតហ្នឹងគេធ្វើមិនបានបើកបានទៅ អឺមានអីទៅពិបាកគណនីក្មេងឆ្លាតហ្នឹងណាយើងអាចបើកបានតាមអមរិត Mobile ហើយបើកបានភ្លាមៗទៀត មែន អឺកាប់នេះចង់ខ្ញុំប្រាប់នេះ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 គេធ្វើចែកដំបូងណាក៏ចូលទៅអមរិត Mobile រួចចុចចូលទៅកាន់មុខងារបើកគណនីថ្មីហើយជ្រើសរើសយកគណនីក្មេងឆ្លាតបន្ទាប់មកចុចលើខ្ញុំបានអាននិងយល់ព្រមជាមួយនឹងលក្ខខណ្ឌប្រើប្រាស់រួចចុចបន្តបំពេញព័ត៌មានរបស់កុមារនាមត្រកូលនិងនាមខ្លួនថ្ងៃខែឆ្នាំកំណើតកម្រិតថ្នាក់ជ្រើសរើសប្រភេទបានសម្គាល់និងលេខបានសម្គាល់ជ្រើសរើសតំណែងតំណងរបស់កុមាររួចចុចបន្ត ជ្រើសរើសគណនីគោលនិងរយៈពេលសន្សំជ្រើសរើសការសន្សំជាប្រចាំខែឬត្រីមាសឬតែម្ដងគត់បំពេញចំនួនប្រាក់សន្សំរួចចុចយកព្រមប៉ុណ្ណឹងមកហើយគណនីក្មេងឆ្លាតរបស់យើងគឺជោគជ័យហើយឃើញទេឃើញស្រួលទេ ស្រួល សម្រាប់ព័ត៌មានបន្ថែមអ្នកទាំងអស់គ្នាអាចតាក់ទងបានតាមលេខទូរស័ព្ទនេះឬក៏ទៅសាខាណាមួយរបស់អមរិតផ្ទាល់ ខ្ញុំអត់ទៅសុំយាយបើកគណនីក្មេងឆ្លាតមួយដែរសិនឆ្នាំក្រោយចង់ទៅរៀនពេញគេ